រ៉ូយ៉ាជាទឹកបរិសុទ្ធសម្រាប់ពិសាប្រចាំថ្ងៃផលិតពីប្រភពទឹកធម្មជាតិផុសពីភ្នំខេត្តកំពតបាទម្ចាស់ផ្ទះសំណាក់ពលឺមាសថ្មីនឹងប្រើពលកម្មទៅលើមនុស្សមានសតិមិនសើគ្រប់កិច្ចវេះមិនទទួលខុសត្រូវហើយតាមទាំងគម្រាមដល់មាសាព័ត៌មានបើហ៊ានចុះផ្សាយចុចចុចចឹងទៅបាទចុចចុចដាក់សញ្ញាទៀនទៀតណាអត់ដឹងថាម៉េចទេប៉ុន្តែឥឡូវសូមជម្រាបថា TNM ហ៊ានចុះផ្សាយចាចាឥឡូវលើកយកមកចុះផ្សាយហើយថតជាក់ស្ដែងចំពីមុខផ្ទះសំណាក់ពលឺមាសថ្មីនឹងតែម្ដងចាប់ឲ្យចំមកកាមេរ៉ាអត់ងាកអត់ញ័រដៃអត់កើដៃទេព្រោះអីគាត់និយាយហើយបើមិនបើសារព័ត៌មានហ៊ានចុះផ្សាយសញ្ញាទៀននឹងសញ្ញាទៀននឹងមិនទេគ្រោះថ្នាក់បាទហើយកម្លាំងយុវថាមជ្ឈមណ្ឌលជួយដូនមនុស្សនៅការពីអនិច្ចជនក្រសួងអបតីហ្នឹងបានចុះទៅត្រួតពិនិត្យឯកសារពាក់ព័ន្ធនឹងក្មេងស្រី3នាក់នៅក្នុងផ្ទះសំណាក់យីហាលពលឺមាសថ្មីហ្នឹងតាមមិនដឹងអង្គការមួយថាមកចាប់ផ្ទះសំណាក់ប្រើពលកម្មទៅលើមនុស្សមានសតិមិនសូវល្អចាស្រីប្រុសសតិមិនសូវល្អចង់សំដៅទៅលើក្មេងស្រី3នាក់ដែរនៅក្នុងផ្ទះសំណាក់នោះបាទអូដោយការចុះត្រួតពិនិត្យនេះធ្វើឡើងកាលពីវេលាម៉ោង 10:40 នាទីព្រឹកថ្ងៃទី29ខែកក្កដាឆ្នាំ2017នៅតាមបណ្ដោយផ្លូវ271ស្ថិតនៅក្នុងភូមិ1សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យក្រោយពីការចុះត្រួតពិនិត្យនិងសួរនាំនោះមន្ត្រីសមត្ថកិច្ចបានរកឃើញនារីរងគ្រោះចំនួន3នាក់ដែលមានសតិមិនសូវល្អធ្វើការនៅក្នុងផ្ទះសំណាក់ខាងលើប្រកបមែននារីរងគ្រោះទី1ឈ្មោះសដវអាយុ22ឆ្នាំទី2ឈ្មោះហអឺអាយុ20ឆ្នាំនិងទី3ឈ្មោះឆសវណតអាយុ24ឆ្នាំអ្នកទាំង3ស្នាក់នៅផ្ទះសំណាក់ខាងលើហើយអ្នកទាំង3គឺមានសតិមិនល្អគណៈពេលដែរកម្លាំងសមត្ថកិច្ចកំពុងតែសួរនាំស្ត្រីម្ចាស់ផ្ទះដែលមានឈ្មោះទឹកស៊ីណានអាយុ68ឆ្នាំបានមួយសន្ទុះក្រោយមកស្រាប់តែបានរត់គេចខ្លួនបាត់បានមិនព្រមប្រឹកមេដៃជាមួយនឹងកម្លាំងសមត្ថកិច្ចទេទុកឲ្យកូនប្រុសម្នាក់និងក្មេងស្រីម្នាក់ប្រឹកមេដៃជំនួសហើយបានប្រើពាក្យសម្ដីថាឲ្យអ្នកសារព័ត៌មានដែលចុះទៅយកព័ត៌មានហើយហ៊ានថតចុះផ្សាយគាត់នឹងដឹងផ្ដាល់តែម្ដងប្ដឹងពីបាត់អីដែរអត់ដឹងបាត់អីដែរណាជាមួយជួបគាត់ផ្ទាល់សួរប៉ុន្តែឥឡូវគាត់រត់បាត់ហើយណាលោកលោកកម្មសិទ្ធិបញ្ញាបាទក្រោយពីសួរនាំរួចកម្លាំងសមត្ថកិច្ចបាននាំវិរិយគ្រូដែលមានសតិមិនសូវល្អយកទៅនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនឹងការពីអនិច្ចជនក្រសួងមកផ្ទៃដើម្បីសួរនាំបន្តទៀតដែលឡាយមិនចាប់ផ្ទះសំណាក់សំដីខ្លោះសំដីខ្លោះនេះខ្លោះមិនធម្មតាខ្លោះលួចលួចហ្មងបាទចា៎បើបានរត់ពីខ្លួនមិនព្រមទទួលខុសត្រូវចំពោះមុខច្បាប់ថែមទាំងប្រមានដល់អ្នកសារព័ត៌មានដែលជាចុះផ្សាយនៅរឿងអាសល់របស់ខ្លួនគេនឹងដឹងសារព័ត៌មាននោះពុំខានប្រហែលជាគាត់អាងអ្វីនៅពីការខ្នងហើយមើលទៅចា៎អញ្ចឹងទៅស្រីស្រីបិញនេះឥឡូវនៅណាឥឡូវនេះស្ត្រីទាំង3នាក់នោះត្រូវបានបាទកម្លាំងសមត្ថកិច្ចហ្នឹងបាទនាំបាទទៅកាន់យុវថាប្រចាំការជួយដូរមនុស្សហើយនឹងការពីអតិជននៅខាងក្រសួងមកទេដើម្បីសួរនាំបន្ថែមទៀតណាចា៎បាទមានដឹងពុំមានអត់ថាស្ត្រី3នាក់ធ្វើការផ្នែកអីនៅក្នុងផ្ទះពលនៅក្នុងនេះគឺអត់បានបញ្ជាក់ទេគ្រាន់តែដឹងថាបម្រើទៅលើខាងពលកម្មនិងសេវាកម្មអូបាទបាទហើយទោះបីជាយ៉ាងណាមហាជនចាំមើលថាតើអាជ្ញាធរមានចំណាត់ការយ៉ាងណាបន្តទៀតទៅលើស្ត្រីម្ចាស់ផ្ទះសំណាក់ពលឺមាសរូបនេះព្រោះថាប្រហែលជាអាងខ្នងហើយទើបមិនខ្លាចច្បាប់បាត់នេះចាចាបាទប៉ុន្តែអ្វីដែលខ្ញុំងឿងឆោតអញ្ញាឆោតយ៉ាងម៉េចឆោតហ่าពេលដែលសមត្ថកិច្ចកំពុងតែសួរនាំនេះកំពុងតែកត់កំណត់ហេតុសួរចម្លើយនេះបណ្ដោយឲ្យស្ត្រីម្នាក់ហ្នឹងរត់បាត់ទុកឲ្យបាទកូនប្រុសម្នាក់នឹងក្មេងក្មួយស្រីម្នាក់ហ្នឹងប្រឹកមានដៃចំនួនទៅវិញចា៎យ៉ាងម៉េចកន្លែងនេះគឺជាចំណុចមួយដែលគួរឲ្យងឿងឆោតដែរបាទចា៎សំភារសុកសុកណាបាត់មនុស្សអត់ដឹងខ្លួនហើយជាគាត់ចេះបំងកាយឬយ៉ាងម៉េចបាទចា៎ឬក៏សុំទៅបន្ទប់ទឹកឲ្យដាក់មេប្រយតាមប្រអួតឬយ៉ាងម៉េចអេជួងកាខាងខ្នងក៏ទេមកចឹងទៅក៏សុំជួបបាទឲ្យបានជួបហើយចឹងទៅឲ្យគាត់ទៅជួងកាបង្ហាញពីគាត់លោកកូលីខ្ញុំសុំមកលើទូរស័ព្ទមួយសិនណាលើនិយាយដើរចុះដើរឡើងដើរចុះដើរឡើងអញ្ចឹងដើរទៅដល់កំពង់សោមបាទបាទហ្នឹងអាចដែរណាកញ្ញាដែរធ្លាប់ឃើញចៅលួចទូទាស់ទេលួចទូទាស់បើពេលដែលម្ចាស់កំពុងមើលណាហើយលួចធ្វើម៉េចទេបាទប្តីប្រពន្ធហ្នឹងគាត់កំពុងសាសងគ្នាបាទកំពុងសាសងនេះគាត់មើលទូទាស់អញ្ចឹងគាត់បិទភ្លើងហើយ
miên tập lưu phương tụ tụ thế này chăng mà dạ hay bây giờ quạt ta mơ nữa nghe cháu nó đau lộp lộp tôi bị khói tụ tụ chứ nhưng mà mình khởi một thang nê bị chăng thì mới lưu tụ tụ hay hay cháu nó lơ tụ tụ xong cao tích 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 nhá dạ hay bây giờ bố nó trả tiền cả ấy ta mơ tụ tụ này tam đó là bây giờ lộp lơm bốc đây sẽ thang cháu hôn tháng đăng ta thay cháu cháu mền mô ông thật đăng không cháu nó lơ tụ tụ rất cắt phê cái đấy bắt này chúng không phải cặp bông từ mới tụt xuống hai trao đuôi từ bắt đấm rồi nhé chúng đôi chỉ tay là nên chân cặp bông đại phơi cặp nón hết bắt rất bắt luôn đã đăng ngủ lại cha và ta có trong cái đăng cha và đăng sao sai có phải đăng bị bọt cầm sứt bên nhé bà ta hai chúng đăng lục cầm sứt bên nhé tôi cầm lục sứt một cô tôi còn lục sứt ai cái chân bà ở lên đi bò đừng miên đừng không sừng cung dưới nữa Like, like. Chà, dì dạy bà nè xa phô miên bà đang quýnh. Bà. Bà đồng lúc xin nè xa phô miên hai mà tới nè. Chà. Bà. Thì cái dòng dì đi, thì chà. Bà. À lời nít tục áo ấy, bà xa mọt là cách thua ca chóc cho mỗi nông tia xa mạc phần lưu miệt mẩy. Đầm bay xa ra chìm ngó tờ căn mà hà chún, đai mà hà chún. Cùng bông ta tần tưng rung trăm mưa tha, ta ở nhà thô, miên trần mặt ca nâng miên xa mạc tập hiếp của mặt nạ. Chà, chà. Bà.